អ្នកធ្លាប់លើគេម្ចាស់អាជីវកម្មមួយចំនួនបាននិយាយថាដំណើរការអាជីវកម្មសុខស្រាប់តែអត់សាច់លុយលេងហ្នឹងហើយមានម្ចាស់អាជីវកម្មជាច្រើនមែនតើបានត្អូញត្អែនឹងបាននិយាយបែបហ្នឹងគឺដោយសារតែគាត់អត់បានធ្វើការគ្រប់គ្រងលំហូរសាច់ប្រាក់របស់គាត់បានត្រឹមត្រូវនិងអត់ចេះព្យាករលំហូរសាច់ប្រាក់របស់គាត់អញ្ចឹងនៅក្នុងវីដេអូមុនខ្ញុំបាននិយាយហើយតាក់ទងជាមួយនឹងគន្លឹះសំខាន់ៗក្នុងការគ្រប់គ្រងលំហូរសាច់ប្រាក់បានត្រឹមត្រូវប្រសិនបើអ្នកអត់បានមើលទេសូមទៅមើលវីដេអូមុនណាហ្នឹងហើយក្នុងវីដេអូមួយនេះគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងការប្រើប្រាស់ទម្រង់នៃការព្យាករលំហូរសាច់ប្រាក់ហើយនៅក្នុងនេះផងដែរគឺខ្ញុំប្រើប្រាស់ឧទាហរណ៍ដែលខ្ញុំបានប្រើប្រាស់តាក់ទងជាមួយនឹងហាងកាហ្វេមួយកន្លែងនៅទីក្រុងភ្នំពេញណាអញ្ចឹងគាត់បានប្រើប្រាស់ទម្រង់មួយនេះនៅក្នុងការព្យាករលំហូរសាច់ប្រាក់របស់គាត់អញ្ចឹងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីមួយជំហានទៅមួយជំហានទាំងអស់គ្នាមុនពេលដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមធ្វើនៅក្នុងការព្យាករលំហូរសាច់ប្រាក់អ្នកទាំងអស់គ្នាត្រូវមានទី1អ្នកទាំងអស់គ្នាត្រូវមានទម្រង់នៃការព្យាករលំហូរសាច់ប្រាក់នេះអញ្ចឹងដើម្បីអ្នកទាំងអស់គ្នាមានទម្រង់នៃការព្យាករលំហូរសាច់ប្រាក់នេះអ្នកទាំងអស់គ្នាអាចចូលទៅគេហទំព័រdigitalresourcecenter.com ដើម្បីទាញយកនៅទម្រង់មួយនេះក្នុងការធ្វើលំហូរសាច់ប្រាក់ទី2អ្នកត្រូវតែដឹងថាតើសាច់ប្រាក់បច្ចុប្បន្ននៅក្នុងអាជីវកម្មរបស់អ្នកទាំងអស់គ្នាមានប៉ុន្មានទី3ត្រូវទស្សន៍ទាយតើលំហូរចូលនៃសាច់ប្រាក់នឹងចូលទៅក្នុងអាជីវកម្មរបស់អ្នកទាំងអស់គ្នាអាចមកពីណាខ្លះហើយវានឹងចូលមកនៅពេលណាទី4គឺអ្នកត្រូវតែធ្វើការទស្សន៍ទាយថាតើលំហូរចេញសាច់ប្រាក់ចេញពីអាជីវកម្មរបស់អ្នកអាចចេញទៅលើអ្វីខ្លះហើយនៅពេលណាខ្លះអូខេអញ្ចឹងនៅពេលនេះគឺខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលទម្រង់នោះទាំងអស់គ្នាអូខេនៅក្នុងទម្រង់នេះគឺយើងមាន3ផ្នែកសំខាន់ផ្នែកទី1គឺអ្នកត្រូវតែមើលទៅលើសេចក្តីណែនាំជាមុនសិននៅក្នុងសេចក្តីណែនាំនោះទាំងអស់គឺយើងមាន4ជំហានណានៅ4ជំហានអញ្ចឹងជំហានទី1គឺអ្នកត្រូវតែបញ្ចូលតាក់ទងជាមួយនឹងផ្នែកសមតលនៃសាច់ប្រាក់ជំហានទី2គឺអ្នកត្រូវបញ្ចូលតាក់ទងជាមួយនឹងសាច់ប្រាក់ដែលអ្នករំពឹងទុកបានមកពីការលក់ឬក៏លំហូរចូលនៃអាជីវកម្មរបស់អ្នកហើយជំហានទី3គឺអ្នកនឹងបញ្ចូលរាល់អ្វីដែលអ្នកគិតថានឹងត្រូវចេញពីអាជីវកម្មរបស់អ្នកហើយចុងក្រោយយើងត្រូវទៅមើលទៅសមតលថាតើអ្នកមានសាច់ប្រាក់នៅសល់ឬក៏សាច់ប្រាក់មិននៅសល់អូខេអញ្ចឹងយើងទៅម្ដងមួយទាំងអស់គ្នាណានៅក្នុងហ្នឹងអញ្ចឹងបើសិនជាយើងមើលក្នុងទម្រង់ហ្នឹងយើងឃើញមានពណ៌ពេលដែលយើងមានពណ៌គឺយើងត្រូវតែបញ្ចូលទៅលើទូរលេខឬក៏ទិន្នន័យដែលយើងត្រូវបញ្ចូលណាអញ្ចឹងបើសិនជាយើងមើលជំហានទី1គឺគេឲ្យយើងដាក់ជំហានទី1គឺមានន័យថាគឺយើងឲ្យយើងដាក់សាច់ប្រាក់ដែលយើងកំពុងមានបច្ចុប្បន្នដែលសាច់ប្រាក់នោះបានមកពីណាខ្លះសាច់ប្រាក់នោះអាចជាប្រាក់នៅក្នុងដៃរបស់យើងឬក៏សាច់ប្រាក់ដែលនៅក្នុងធនាគារអញ្ចឹងមានប្រមាណសូមដាក់បញ្ចូលនៅក្នុងប្រអប់ហ្នឹងអញ្ចឹងក្នុងប្រអប់ហ្នឹងអញ្ចឹងយើងឃើញថាទី1គឺយើងត្រូវដាក់ថ្ងៃទីដែលយើងបញ្ចូលហ្នឹងអញ្ចឹងឧទាហរណ៍ថានៅក្នុងឧទាហរណ៍មួយនេះគឺខ្ញុំបញ្ចូលនៅថ្ងៃទី7 ខែ 7 ឆ្នាំ 2020ណាអញ្ចឹងមានន័យថាខ្ញុំនឹងបញ្ចូលសាច់ប្រាក់ដែលខ្ញុំមានបច្ចុប្បន្ននៅថ្ងៃទី7 ខែ 7 ឆ្នាំ 2020ហ្នឹងចូលទៅក្នុងប្រអប់ហ្នឹងអញ្ចឹងខ្ញុំដាក់ដោយថាខ្ញុំឥឡូវហ្នឹងខ្ញុំមានលុយចំនួន$7,000អញ្ចឹង$7,000ហ្នឹងខ្ញុំដាក់បញ្ចូលសាច់ប្រាក់ចូលទៅក្នុងប្រអប់ហ្នឹងអូខេចូលទៅដល់ជំហានទី2មានន័យថាគឺយើងបញ្ចូលសាច់ប្រាក់ដែលយើងរំពឹងទុកថានឹងទទួលបានពីការលក់របស់យើងអញ្ចឹងខ្ញុំរំពឹងទុកពីការលក់របស់ខ្ញុំអញ្ចឹងការរំពឹងទុកលក់របស់ខ្ញុំហ្នឹងគឺខ្ញុំរំពឹងទុកថាពីថ្ងៃទី7ដល់ថ្ងៃទី14មានន័យថាក្នុងសប្តាហ៍ហ្នឹងណានៅក្នុងហ្នឹងអញ្ចឹងខ្ញុំរំពឹងទុកថាបាន1000ហើយថ្ងៃទី21រហូតដល់ថ្ងៃទី21 14ទៅ21យើងរំពឹងទុកថាបាន1000ទៀត21ទៅ28បាន1000ទៀតអញ្ចឹងខ្ញុំបន្តរហូតទៅដល់9សប្តាហ៍អញ្ចឹងមានន័យថានៅក្នុងនេះគឺខ្ញុំធ្វើលំហូរសាច់ប្រាក់9សប្តាហ៍មានន័យថាគឺខ្ញុំទស្សន៍ទាយលំហូរសាច់ប្រាក់ដែលចូលមកក្នុងអាជីវកម្មរបស់ខ្ញុំ9សប្តាហ៍អ្នកទាំងអស់គ្នាអាចធ្វើការទស្សន៍ទាយជាប្រចាំខែក៏បានដែរយើងអាច6ខែឬក៏1ឆ្នាំដែលយើងប្រើប្រាស់ទម្រង់នោះដូចគ្នាគ្រាន់តែក្នុងនេះគឺខ្ញុំចង់បង្ហាញអំពីតាក់ទងជាមួយនឹងយើងធ្វើជាសប្តាហ៍ដោយសារតែឧទាហរណ៍មួយនេះគឺគាត់ធ្វើនៅពេលដែលមាន COVID-19 ដែលបានកើតមានឡើងណានៅក្នុងហ្នឹងអូខេជំហានទី3គឺអ្នកត្រូវតែបញ្ចូលការរំពឹងទុកតាក់ទងជាមួយនឹងលំហូរសាច់ប្រាក់ចេញរបស់អ្នកតើអ្នកគិតថានៅក្នុងអាជីវកម្មរបស់អ្នកហ្នឹងមានលំហូរចេញសាច់ប្រាក់ចេញឲ្យគេខ្លះអញ្ចឹងបើយោងទៅតាមឧទាហរណ៍តាក់ទងជាមួយនឹងហាងកាហ្វេមួយកន្លែងនៅទីក្រុងភ្នំពេញនេះគឺគាត់រំពឹងថា
សាច់ប្រាក់របស់គាត់គឺនឹងមានចំណាយទៅលើថ្លៃដើមចាអញ្ចឹងចំណាយលើថ្លៃដើមហ្នឹងគឺគាត់គិតថាគឺវានឹងហូរចេញនៅថ្ងៃទី21នៅក្នុងសប្តាហ៍21ខែ7ហើយវានឹងហូរចេញម្ដងទៀតគឺនៅថ្ងៃទី18នៃខែ8អញ្ចឹងមានន័យថាម៉េចគឺមានន័យថាគាត់ត្រូវដឹងទុកមុនថាតើការចំណាយទៅលើវត្ថុធាតុដើមហ្នឹងវាចេញនៅពេលណាហើយយើងដាក់សន្មតនៅពេលចេញហ្នឹងគឺជាលុយរបស់យើងចេញណាថ្លៃជួលចាថ្លៃជួលជាទូទៅយើងបង់ជារៀងរាល់ដើមខែណាជារៀងរាល់ដើមខែអញ្ចឹងថ្លៃជួលនេះគឺយើងជួល1000ដើមខែនៅន័យថាថ្ងៃទី4ខែ8ហើយយើងនឹងបង់ម្ដងទៀតនៅថ្ងៃទី1ខែ9ណានៅក្នុងសប្តាហ៍ទី1ខែ9ហ្នឹងអញ្ចឹងមានន័យថាវាអស់ប៉ុណ្ណឹងទៅតាមថ្ងៃដែលវានឹងត្រូវចេញហ្នឹងតមកទៀតប្រាក់ខែគឺ1500អញ្ចឹងវាយើងមកដោយសារតែប្រាក់ខែគឺនៅហាងកាហ្វេហ្នឹងគឺបើក2ដងក្នុងមួយខែអញ្ចឹងមានន័យថាគឺវាត្រូវ4ដងណានៅក្នុងហ្នឹងដោយសារតែគាត់ធ្វើរយៈពេល9សប្តាហ៍ហើយមានថ្លៃទឹកភ្លើងហើយបន្តមកទៀតមានថ្លៃក្នុងការិយាល័យហើយមានចំណាយផ្សេងអូខេបើសិនជាគាត់មើលទៅលើនៅក្នុងការដែលគាត់ដាក់តួលេខទាំងអស់ហ្នឹងចូលទៅក្នុងលំហតម្រង់លំហសាច់ប្រាក់នេះសង្កេតឃើញថាពេលខែ7ខែ8និងខែ9ហ្នឹងគឺគាត់ខាតរាល់ខែណាគឺគាត់ខាតរាល់ខែបើយើងមើលទៅនេះគឺគាត់ខាតរាល់ខែណាហ្នឹងហើយគាត់ខាតរហូតនៅក្នុងហ្នឹងហើយបើសិនជាមើលសាច់ប្រាក់របស់គាត់វិញសាច់ប្រាក់របស់គាត់នៅថ្ងៃទីអាទិត្យទី14អាទិត្យទី21អាទិត្យទី28ហើយនឹងអាទិត្យទី11ខែ8គឺឃើញនៅសាច់ប្រាក់របស់គាត់នៅមានន័យថាវាពណ៌ខៀវគឺវាពណ៌ខៀវណាហ្នឹងហើយប៉ុន្តែបន្ទាប់ពីហ្នឹងមកគឺសប្តាហ៍ទី18ខែ8និង25ខែ8រហូតទៅដល់ថ្ងៃទីសប្តាហ៍ទី8ខែ9គឺសាច់ប្រាក់របស់គាត់គឺក្រហមចាគឺក្រហមខ្លាំងអញ្ចឹងមានន័យថាម៉េចគឺមានន័យថាអាជីវកម្មរបស់គាត់គឺអត់សាច់ប្រាក់ទេយើងបានបញ្ជាក់រួចហើយណាថាបើអាជីវកម្មអត់មានសាច់ប្រាក់យើងអាចដំណើរការអាជីវកម្មបានទេដូច្នេះនៅពេលដែលយើងធ្វើការព្យាករណ៍លំហសាច់ប្រាក់នេះគឺធ្វើឲ្យម្ចាស់អាជីវកម្មគាត់ត្រូវមានគំនិតទុកមុនថាតើគាត់ត្រូវធ្វើយ៉ាងដូចម្តេចដើម្បីឲ្យគាត់មានសាច់ប្រាក់ដំណើរការអាជីវកម្មរបស់គាត់នៅក្នុងករណីនេះម្ចាស់អាជីវកម្មគាត់បានមើលឃើញថាគាត់មានចំណាយ2ដែលធំខ្លាំងមែនតើអញ្ចឹងគឺគាត់មើលឃើញថាចំណាយទី1របស់គាត់គឺចំណាយថ្លៃជួលហើយចំណាយទី2គឺចំណាយថ្លៃប្រាក់ខែដូច្នេះគឺគាត់បានធ្វើការព្យាករណ៍លំហូរសាច់ប្រាក់មួយទៀតដែលគាត់គិតថាគាត់ចង់ធ្វើការកាត់បន្ថយចំណាយទាំងពីរនោះគឺចំណាយថ្លៃជួលនិងចំណាយប្រាក់ខែអញ្ចឹងយើងទៅមើលទាំងអស់គ្នាថាដើម្បីឲ្យយើងធ្វើការព្យាករណ៍ម្ដងទៀតហ្នឹងតើយើងត្រូវធ្វើដូចម្ដេចអូខេយើងប្រើទម្រង់ដដែលតែនៅក្នុងនោះយើងមាន5ជំហានណាយើងមាន5ជំហានវិញអញ្ចឹងជំហានទី1គឺយើងត្រូវដាក់បញ្ចូលដូចគ្នាដាក់បញ្ចូលលុយដែលយើងកំពុងមានបច្ចុប្បន្ននៅក្នុងអាជីវកម្មរបស់យើងដែលបានមកពីលុយនៅក្នុងដៃឬក៏លុយនៅក្នុងធនាគារទី2ត្រូវបញ្ចូលតាក់ទងជាមួយនឹងមានន័យថាតើគាត់រំពឹងទុកថាគាត់កាត់បន្ថយពីចំណាយនោះបានប្រមាណណាអញ្ចឹងគឺគាត់ត្រូវតែមានគំនិតនឹងខ្លួនឯងថាតើគាត់ត្រូវកាត់បន្ថយចំណាយនឹងបានប្រមាណបន្តមកទៀតជំហានទី3គឺគាត់បញ្ចូលតាក់ទងជាមួយនឹងការរំពឹងទុកនៃការលក់ហើយជំហានទី4គឺតាក់ទងជាមួយនឹងការរំពឹងទុកនៃការចំណាយហើយនឹងទី5គឺគាត់ត្រូវតែមើលឡើងវិញតាក់ទងជាមួយនឹងតើសមតសាច់ប្រាក់របស់គាត់នឹងមានឬក៏អត់មានណាអញ្ចឹងយើងចូលទៅជំហាននីមួយៗទាំងអស់គ្នាអូខេអញ្ចឹងបើតាមឧទាហរណ៍មួយនេះគឺយើងមើលឃើញថាគាត់ដាក់ថ្ងៃទីម្ដងថ្ងៃទី7គឺគាត់ដាក់ថ្ងៃទី7ខែ7ឆ្នាំ2020ហើយគាត់មានសាច់ប្រាក់$7,000ដូចមុនអញ្ចឹងនៅក្នុងនោះគឺគាត់រំពឹងទុកថាគាត់នឹងចរចាជាមួយនឹងម្ចាស់ផ្ទះគាត់ចង់សុំម្ចាស់ផ្ទះចុះតម្លៃ50%អញ្ចឹងមានន័យថា1000គាត់បង់តែ500ទេជាងគាត់នឹងទៅចរចាជាមួយនឹងម្ចាស់ផ្ទះទី2ប្រាក់ខែបុគ្គលិកគឺគាត់នឹងចរចាប្រាក់ខែបុគ្គលិកដូចគ្នាថានៅក្នុងកំឡុងពេលនេះដោយសារតែគាត់មានការងារច្រើនធ្វើផងអញ្ចឹងទៅគឺគាត់យើងធ្វើឲ្យគាត់ដាក់វេនគ្នាគឺធ្វើការតែត្រឹម50%ទេអញ្ចឹងមានន័យថាគឺគាត់ទទួលបានចំណូលត្រឹមតែ50%ដូចគ្នាអញ្ចឹងមានន័យថាយើងកាត់បន្ថយទៅលើចំណាយទាំងពីរហ្នឹងអូខេប្រសិនបើគាត់ធ្វើអានឹងបានសម្រេចពេលដែលយើងដាក់ចូលនៅក្នុងតួលេខរបស់យើងអញ្ចឹងយើងដាក់តួលេខយើងដាក់ដូចមុនទាំងអស់ប៉ុន្តែដោយសារតែថ្លៃជួលផ្ទះយើងកាត់បន្ថយ50%ហើយថ្លៃប្រាក់ខែគឺយើងកាត់បន្ថយ50%អញ្ចឹងមានន័យថានៅក្នុងសប្តាហ៍ទី14គឺយើងចំណេញនៃការសន្សំរហូតដល់750ហើយចំណែកថ្ងៃទីអាទិត្យទី4ខែ8វិញយើងមានការសន្សំរហូតដល់$1250
ហើយបន្តមកទៀតគឺនៅថ្ងៃទី18ខែ8គឺយើងនឹងសំបានរហូតដល់750ទៀតបន្តមកទៀតគឺថ្ងៃទី1ខែ9គឺយើងនឹងសំបានរហូតដល់1225ទៀតអញ្ចឹងមានន័យថាគឺគាត់នឹងសំបានច្រើនមែនតើអូខេការដែលគាត់ចំណេញខាតនៅចុងគ្រាគឺយើងសង្កេតឃើញថាគឺគាត់នៅតែខាតដដែលជារៀងប្រចាំខែគឺគាត់នៅតែខាតដដែលតែខាតតិចជាងមុនណាក្រឡេកមកមើលសាច់ប្រាក់របស់គាត់វិញគឺមានន័យថាគឺគាត់មានសាច់ប្រាក់ខៀវរហូតទៅដល់សប្តាហ៍ទី8នៃខែ9ណាគឺគាត់មានរហូតដល់នឹងអញ្ចឹងមានន័យថាគាត់នៅសល់សាច់ប្រាក់រហូតដល់$1400ទៀតនៅក្នុងការដំណើរការអាជីវកម្មរបស់គាត់ហើយបើធៀបជាមួយនឹងអ្វីដែលគាត់អត់បាន discount ឬក៏សុំចរចាឬក៏គាត់កាត់បន្ថយចំណាយវិញអញ្ចឹងគឺមានន័យថាសាច់ប្រាក់របស់គាត់គឺអត់ដំណើរការបានរហូតដល់ចុងខែ9ហ្នឹងឯងបកមកវិញនេះគឺជាទម្រង់នៃការធ្វើលំហូរសាច់ប្រាក់ជាងយើងមើលឃើញថាប្រសិនបើគាត់អត់បានធ្វើលំហូរសាច់ប្រាក់នឹងទេគាត់បានធ្វើការទស្សន៍ទាយព្យាករនឹងទេអញ្ចឹងគាត់អាចដឹងទុកមុនទេថាសាច់ប្រាក់របស់គាត់នឹងអស់នៅពេលណាដូច្នេះក៏គាត់អត់មានគំនិតឬក៏អត់មានយុទ្ធសាស្ត្រនៅក្នុងការធ្វើម៉េចដើម្បីឲ្យគាត់នឹងអាចបន្តអាជីវកម្មរបស់គាត់នឹងដោយធ្វើម៉េចដើម្បីឲ្យគាត់មានសាច់ប្រាក់ដើម្បីឲ្យគាត់នឹងអាចបង្វិលនៅក្នុងអាជីវកម្មរបស់គាត់នឹងបានដែរចឹងបើសិនជាយើងមើលមកកន្លែងករណីសិក្សានេះគឺវាមានសារៈប្រយោជន៍ខ្លាំងមែនទែនសម្រាប់ម្ចាស់អាជីវកម្មគ្រប់ប្រភេទទាំងអស់មិនថាខ្នាត micro ខ្នាតតូចមធ្យមឬក៏ធំទេអញ្ចឹងមានន័យថាពេលដែលគាត់ធ្វើទី1ពេលដែលគាត់ដាក់រាល់លេខរបស់គាត់ដែលបានដាក់បញ្ចូលទៅគាត់មើលឃើញថាសាច់ប្រាក់របស់គាត់នឹងអស់នៅពេលណាអូខេតែបន្តមកទៀតនៅពេលដែលគាត់ប្រៀបធៀបថាតើចំណាយណាខ្លះដែលគាត់គួរកាត់បន្ថយហើយគាត់ដាក់លេខសារថ្មីនៅចំណាយដែលគាត់កាត់បន្ថយហ្នឹងអញ្ចឹងយើងមើលឃើញថាគឺគាត់អាចបង្វិលសាច់ប្រាក់របស់គាត់បានរហូតទៅដល់ចុងខែ9ណារហូតដល់ចុងខែ9អញ្ចឹងមានន័យថាគឺវាធ្វើឲ្យម្ចាស់អាជីវកម្មនឹងមានយុទ្ធសាស្ត្រឡើងវិញថាគាត់ត្រូវធ្វើម៉េចដើម្បីឲ្យគាត់នឹងអាចកាត់បន្ថយចំណាយឬក៏ធ្វើម៉េចដើម្បីឲ្យគាត់នឹងអាចរកចំណូលបានណានៅក្នុងហ្នឹងជាថ្មីម្ដងទៀតដើម្បីឲ្យអ្នកមានភាពងាយស្រួលក្នុងការធ្វើការព្យាករណ៍លំហូរសាច់ប្រាក់ខ្ញុំសូមឲ្យអ្នកធ្វើការទាញយកនៅឯកសារទម្រង់ព្យាករណ៍លំហូរសាច់ប្រាក់អំពីគេហទំព័រ thedigitalresourcecenter.com អញ្ចឹងនៅពេលអ្នកទាញមកបានហើយសូមព្យាយាមធ្វើតាមជំហាននីមួយៗណាព្យាយាមជំហាននីមួយៗហើយព្យាយាមដាក់លេខឲ្យគិតខិតចិត្តទៅរកភាពជាក់ស្ដែងខ្លាំងមែនតើអញ្ចឹងអ្នកត្រូវតែចងចាំថាពេលណាលុយចូលនៅក្នុងអាជីវកម្មរបស់យើងហើយពេលណាលុយចេញនៅក្នុងអាជីវកម្មរបស់យើងហើយធ្វើការវិភាគនៅសាច់ប្រាក់នៅខាងចុងណានៅខាងចុងនៃទម្រង់ហ្នឹងអញ្ចឹងនៅក្នុងការវិភាគហ្នឹងគឺយើងត្រូវមើលឃើញថាប្រសិនបើវាចេញមកពណ៌ខៀវគឺមានន័យថាយើងមានសាច់ប្រាក់គ្រប់គ្រាន់នៅក្នុងការដំណើរការអាជីវកម្មរបស់យើងប៉ុន្តែបើចេញមកក្រហមមានន័យថាគឺយើងពុំមានសាច់ប្រាក់គ្រប់គ្រាន់ក្នុងការដំណើរការអាជីវកម្មរបស់យើងទេអញ្ចឹងយើងបកមកវិញទី1គន្លឹះគឺអ្នកអាចធ្វើម៉េចដើម្បីអាចរកលុយចូលនៅក្នុងអាជីវកម្មរបស់យើងតាមរយៈការបង្កើនការលក់ឬក៏តាមរយៈដែលយើងអាចរកលុយពីប្រភពផ្សេងៗមកទៀតទី2គឺយើងត្រូវវិភាគតកតងជាមួយនឹងការចំណាយអញ្ចឹងវិភាគទៅការចំណាយហ្នឹងគឺយើងត្រូវវិភាគថាតើផ្នែកណាមួយនៃចំណាយរបស់យើងនឹងចំណាយច្រើនហើយយើងអាចកាត់បន្ថយបានឬក៏ចំណាយផ្សេងទៀតដែលវាអត់ចាំបាច់អញ្ចឹងយើងកាត់បន្ថយវាចោលទៅណាអញ្ចឹងព្យាយាមធ្វើមិនក៏ដោយធ្វើដាក់លេខរបស់យើងនឹងគិតចិត្តមែនតើណាទៅរកភាពជាក់ស្ដែងអរគុណច្រើន